ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំមកចែករំលែកពីវិធីធ្វើទឹកក្រីកោះកងខាប់ល្អហើយក៏មានរសជាតិឆ្ងាញ់ផងដែរគឺយើងញ៉ាំជាមួយនឹងសាច់អាំងបានគ្រប់ប្រភេទចា៎មិនថាគោឡើងភ្នំឬក៏សាច់់មនអាំងគឺត្រូវទាំងអស់តែម្ដងហើយគ្រឿងផ្សំគឺងាយងៀយមែនតើ ចាអញ្ចឹងបងប្អូនចង់ដឹងថាទឹកត្រៃកកកងរបស់នាងខ្ញុំមានគ្រឿងផ្សំអ្វីខ្លះបងប្អូនតាតាមដានទាំងអស់គ្នាបងប្អូនចុចចិត្តវីដេអូរបស់នាងខ្ញុំសូមបងប្អូនជួយ like page និងជួយ follow ឲ្យនាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃពីការធ្វើนมធ្វើម្ហូបឬក៏ការដាស់លេងកំសាន្តផ្សេងៗផងដែរចាអញ្ចឹងយើងចាប់ផ្ដើមទៅធ្វើទឹកត្រៃកកកងទាំងអស់គ្នា មួយដមងយើងត្រូវមានខ្ទឹមសចំនួនមួយចានបងប្អូនអាចវល់នឹងអ្វីក៏បានដែរវល់នឹងកៅក៏បានចានចង្កឹះក៏បានឬក៏ចានទូចក៏បានស្រេចចិត្តបងប្អូនសម្រាប់បងប្អូនចង់ធ្វើតិចឬក៏ច្រើនអញ្ចឹងណាបងប្អូនចា៎នឹងខ្ញុំវល់វានឹងមួយចានទូចណាហើយបន្តមកនឹងខ្ញុំដាក់មកទេមួយចានទូចដែរ ការរៀងស្ទើរបន្តិចហ្នឹងបងប្អូនមកទេដសារតែនឹងខ្ញុំអត់សេះជួយចិត្តហ al អញ្ចឹងនឹងខ្ញុំដាក់រៀងស្ទើរបន្តិចមកទេចា៎ហើយបន្តមកយើងចាប់ដ้ามអញ្ចឹងយើងចាប់ដ้ามកិនមកទេហើយនឹងខ្ទឹមសរបស់យើងហ្នឹងឲ្យរៀងល្អិតបន្តិចចា៎ហើយយើងចាប់ដ้ามកិនវាតែម្ដង បានហើយយើងក ੰਨ វាមួយលមមទៅបងប្អូនចាយើងក ੰਨ វាប៉ននេះសិនទៅបានហើយពីព្រោះយើងនៅដាក់ស្កទៀតបងប្អូនបងប្អូនកុំតន់អាក ੰਨ វាຫມាត់ពេកឥឡូវអ្នកខ្ញុំប្រាស្កចំនួនមួយចានដូចគ្នាចាគឺងាយងាយមែនតសម្រាប់ក្រឹងផ្សំនេះគឺថាមួយចានមួយចានស្មើគ្នាទាំងអស់តែម្ដងចាឥឡូវយើងចាប់ផ្ដើមក្លុកស្ករបស់យើងជាមួយនឹងខ្ទឹមម្ទេសតែម្ដង ចាឥឡូវយើងចាប់ផ្ដើមកិនវាចូលគ្នាបងប្អូនកិនមកល្មមទៅកុំអោយវាល្អិតខ្លាំងពេកយកមកសមល្មមទឹកទឹកត្រីយើងគឺឆ្ងាញ់ល្អហើយក៏ខាប់ល្អផងដែរចាគឺរួចរាល់ហើយឥឡូវនឹងខ្ញុំចាប់ផ្ដើមចាក់ទឹកត្រីចូលចំនួនមួយចានដូចគ្នា គឺយើងវល់វាស្មาร์ស្មาร์គ្នាទាំងអស់បងប្អូនចា៎ហើយសម្រាប់ទឹកត្រីមួយមុខនេះគឺថាមានរសជាតិឆ្ងាញ់មែនតែនយើងអាចយកទៅបរិភោគជាមួយសាច់ផ្សេងផ្សេងបានទាំងអស់ហើយនេះគឺទឹកជ្រល្ជាជាចំក្រោយមួយចានដូចគ្នា ចា៎ឥឡូវទឹកត្រីកកកងរបស់នាងខ្ញុំបានរួចរាល់ហើយអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនាងខ្ញុំពីដើមរហូតដល់ចប់បើបងប្អូនចូលចិត្តវីដេអូរបស់នាងខ្ញុំសូមបងប្អូនជួយ Like Page និងជួយ Follow នាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងនាងខ្ញុំសូមអរគុណសូមជម្រាបលាជូនពរបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អគ្រប់ៗគ្នាជួបគ្នានៅវីដេអូក្រោយៗទៀតចាបាយបាយ